ខ្ញុំបន្តព្រឹត្តិការណ៍សន្តិសុខសង្គមមួយនៅក្នុងក្រុងដូនកែវបាទតេតងជាមួយនឹងកម្លាំងសមត្ថកិច្ចនៃអធិការក្រុងដូនកែវខេត្តតាកែវបានធ្វើការបង្ក្រាបក្រុមចោរចំនួន2នាក់ដែលតែងតែធ្វើសកម្មភាពបាទលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក្នុងសង្កាត់បារាយណ៍បាទដោយមានការអនុវត្តតាមបទបញ្ជាយ៉ាងម៉ឺងម៉ាត់អំពីសំណាក់លោកឧត្តមសេនីយ៍តូឈៀងផាណារ៉ាស្នងការនគរបាលខេត្តតាកែវនិងមានការសម្របសម្រួលនីតិវិធីបាទពីឯកឧត្តមឯកចេញហួតព្រះរាជអាជ្ញាអមសាលាដំបងខេត្តតាកែវកាលពីថ្ងៃទី28ខែសីហាឆ្នាំ2023កន្លងទៅនេះវេលាម៉ោង23:30នាទីបាទនៅចំណុចក្នុងបរិវេណសាលាបឋមសិក្សាបារាយណ៍បន្ទប់ទីចាត់ការដែលស្ថិតនៅក្នុងភូមិស្វាយជ្រុំសង្កាត់បារាយណ៍ក្រុងដូនកែវខេត្តតាកែវដោយមានករណីអំពើលួចមានស្ថានទម្ងន់ទោសបាទដែលបានកើតឡើងដែលបង្កឡើងនឹងធ្វើសកម្មភាពដោយជនមិនស្គាល់អត្តសញ្ញាណបាទបានធ្វើសកម្មភាពលួចកាត់បាទត្រយោសោទ្វារបន្ទប់ទីចាត់ការសាលាបឋមសិក្សាខាងលើរួចយកសម្ភារៈមួយចំនួនដូចជាម៉ាស៊ីនព្រីនបាទមឹងពណ៌ខ្មៅមួយគ្រឿងបាទ sticker បាទ mark BT បាទ AUX ពណ៌ខ្មៅចំនួន1គ្រឿងហើយនឹងឧបករណ៍បញ្ចូលភ្លើងកុំព្យូទ័រយួរដៃម៉ាស៊ីន printer ចំនួន2ខ្សែហើយក្រោយមកក៏ធ្វើបាទសកម្មភាពដែលជនសង្ស័យខាងលើហ្នឹងក៏បានយកសម្ភារៈហ្នឹងគេចខ្លួនលុះមកដល់ម៉ោង7:00នាទីថ្ងៃ29ខែឆ្នាំដដែលបាទទៅជនរងគ្រោះជ័យសូនបាទភេទប្រុសអាយុ55ឆ្នាំមុខរបរជាគ្រូបង្រៀនមានទីលំនៅភូមិខាន់ខោសង្កាត់បារាយក្រុងដូនកែវខេត្តតាកែវបានដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលបាទបារាយដើម្បីជួយអន្តរាគមន៍ក្រោយពីទទួលបានបាទបណ្ដឹងជនរងគ្រោះបាទពីជនរងគ្រោះគឺលោកវរៈសេនីយ៍ឯកអិនមណ្ឌលអធិការនគរបាលក្រុងដូនកែវបាទបានដឹកនាំបញ្ជាកម្លាំងជំនាញនៃអធិការដ្ឋានសហការមួយកម្លាំងប៉ុស្តិ៍បាទរដ្ឋបាលបារាយណ៍ចុះទៅដល់កន្លែងកើតហេតុធ្វើការស៊ើបអង្កេតស្រាវជ្រាវកំណត់មុខសញ្ញាលុះមកដល់ម៉ោង9:00នាទីថ្ងៃ29ខែសីហាឆ្នាំខែដដែលនេះគឺទៅកម្លាំងសមត្ថកិច្ចធ្វើការស្រាវជ្រាវកំណត់មុខសញ្ញានិងឃាត់ខ្លួនជនសង្ស័យបាន1នាក់ឈ្មោះញេបបាទតូម៉នហាវហុងភេទប្រុសអាយុ22ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅភូមិនឹងសង្កាត់កើតហេតុខាងលើយកមកកាន់អធិការដ្ឋានក្រុងដូនកែវដើម្បីសាកសួរក្រោយពីមានការសាកសួរទើបសមត្ថកិច្ចបាទជំនាញធ្វើការស្រាវជ្រាវបន្តរមុខសញ្ញាដែលពាក់ព័ន្ធរហូតដល់ម៉ោង16:30នាទីបាទថ្ងៃ29ឆ្នាំដដែលហ្នឹងក៏បានឃាត់ខ្លួនជនសង្ស័យម្នាក់ទៀតឈ្មោះបាទញ៉ាវសូប៉ាយភេទប្រុសអាយុ29ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនឹងភូមិសង្កាត់ខាងលើដដែលបាទធ្វើសកម្មភាពកាត់សោបន្ទប់ទីចាត់ការយកមកកាន់អធិការដ្ឋាននគរបាលក្រុងដូនកែវដើម្បីសាកសួរជនសង្ស័យឈ្មោះញ៉ាវសូប៉ាយក៏បានសារភាពថារូបគេពិតជាបានធ្វើសកម្មភាពលួចកាត់សោបន្ទប់ទីចាត់ការនិងបានចូលលួចនៅសម្ភារៈនៅបាទខាងលើទៅលាក់ទុកនៅក្នុងព្រៃខាងក្រោយផ្ទះករណីខាងលើនេះផងដែរបាទកម្លាំងជំនាញបានកសាងសំណុំរឿងនិងបញ្ជូនជនសង្ស័យទាំងពីរនាក់ទៅកាន់ការិយាល័យជំនាញនៃស្នងការដ្ឋាននគរបាលខេត្តដើម្បីបន្តចាត់ការតាមនីតិវិធីបាទនេះទាក់ទងជាមួយនឹងព្រឹត្តិការណ៍នៅខាងសង្កាត់បារាយណ៍ហើយចៅនេះគឺបានលួចមកមានកត្រៃកាត់ដែកបោះជាងសំណង់ហ្នឹងមកមានកត្រៃមួយហើយមានអ្នកលួចម៉ាស៊ីន print លួចអី sticker សម្រាប់យើងស្ដាប់បើកសំឡេងប្រជុំអីហ្នឹងបាទមានអាហ្នឹងបាទឲ្យខ្សែសាកអីហ្នឹងក៏យកមកតែឥឡូវនេះខាងលោកអធិការក៏បានបាទបង្ក្រាបបានមុខសញ្ញាទាំងពីរនាក់នេះហើយក៏បានបន្តចាត់ការតាមច្បាប់ដែរហើយអរគុណដល់បាទលោកអធិការក្រុងដូនកែវដែលបានយកចិត្តទុកដាក់នៅក្នុងការដែលឃាត់ខ្លួនមុខសញ្ញាដែលបង្កហេតុនៅក្នុងមូលដ្ឋានបាទ